សូមគោរពជម្រាបសួរពុកម៉ែបងប្អូនសូមស្វាគមន៍កាន់ Channel លោកឲ្យឲ្យឆ្នោតចាំមកទៅកាន់តម្រុយថ្ងៃទី19គឺលោកគ្រូសូមបង្ហាញលេខដែលលោកគ្រូឲ្យសមាជិកថ្ងៃទី18ម្សិលមិញបាទអញ្ចឹងសម្រាប់ថ្ងៃទី18ម្សិលមិញគឺប៉ោះ B អាពីលេខលោកគ្រូឲ្យសមាជិក93បាទហើយលទ្ធផលឆាចមកគឺប៉ោះ B គឺចេញ93ចំតែម្ដងបាទអញ្ចឹងគឺដូចពុកម៉ែបងប្អូនបានឃើញអញ្ចឹងគឺលេខរបស់គ្រូឲ្យសមាជិកគឺបានចូលចំតែម្ដងទាំងពីរលេខទាំង3លេខហើយ3លេខវិញប៉ោះ B លោកគ្រូឲ្យសមាជិក219បាទហើយលទ្ធផលចាំមកគឺប៉ោះ3ឲ្យ3លេខក៏ចេញ219ចំតែម្ដងអញ្ចឹងគឺសមាជិករបស់គ្រូគឺគាត់សុំលោកគ្រូចូលជាសមាជិកហើយ free free អត់មានការអស់លុយអស់សេវាអស់សកលហ្នឹងបាទគឺគាត់បានត្រូវទាំង2លេខទាំង3លេខអញ្ចឹងពុកម៉ែបងប្អូនណាដែលបានមើលវីដេអូនេះអ្នកដែលមានបញ្ហាចាក់ឆោតដែរឈ្នះបាទហើយចង់ចូលជាសមាជិករបស់លោកលោកគ្រូ free free ហ្នឹងហើយហើយចង់បាន2លេខដល់3លេខធានាច្បាស់ហ្នឹងបាទគឺពុកម៉ែបងប្អូនអាចចូលជាសមាជិករបស់គ្រូដោយអត់អស់លុយបានបាទអញ្ចឹងរបៀបចូលជាសមាជិកដោយអត់អស់លុយលក្ខខណ្ឌទី1គឺពុកម៉ែបងប្អូន share វីដេអូនេះពីរដងបាទហ្នឹងហើយ share វីដេអូនេះពីរដងមកហើយលក្ខខណ្ឌទី2គឺមើលវីដេអូនេះពីដើមដល់ចប់បាទមើលវីដេអូពីដើមដល់ចប់លក្ខខណ្ឌទី3គឺឲ្យមេដៃម្នាក់មួយហើយលក្ខខណ្ឌទី4គឺ comment សុំចូលជាសមាជិកអញ្ចឹងពុកម៉ែបងប្អូន comment សុំចូលជាសមាជិកហើយគឺពុកម៉ែបងប្អូនអាច chat មក Facebook របស់គ្រូមកបាទគឺលោកគ្រូធ្វើការដាក់ពុកម៉ែបងប្អូនចូលជាសមាជិកដល់អស់លុយតែម្ដងបាទហើយអាហ្នឹងលោកគ្រូ free ឲ្យតែ20នាក់ទេបាទអញ្ចឹងតែសមាជិកពេញ20នាក់ហើយគឺលោកគ្រូគិតថ្លៃសេវាបាទសេវាលោកគ្រូមួយខែ150,000រៀលហើយសេវា150,000រៀលគឺទទួលបាននៅរយៈពេល1ខែបាននៅចាក់រាល់ថ្ងៃមួយថ្ងៃបាន2ពេលម៉ោង4កន្លះនិងម៉ោង1កន្លះអញ្ចឹងអ្នកដែលចង់អស់ថ្លៃសេវា150,000គឺពុកម៉ែបងប្អូនអាចធ្វើតាមលក្ខខណ្ឌមកបាទ share វីដេអូពីដងមកហើយ chat មកលោកគ្រូដាក់ឲ្យ free ហើយតាមសមាជិកវិញ20នាក់ហើយដែល chat មកក្រោយគេគឺលោកគ្រូគិតថ្លៃសេវា150,000បាទ OK ឥឡូវលោកគ្រូសូមបង្ហាញតម្រុយក្នុង YouTube បាទអញ្ចឹងតម្រុយ free លេខអូលោកគ្រូឲ្យខ្ទង់9មួយខ្ទង់លេខតូចលោកគ្រូឲ្យ98មួយគ្រាប់លេខធំលោកគ្រូឲ្យ982មួយគ្រាប់បាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនណាចង់បានលេខបញ្ជាក់ប៉ោះបញ្ជាក់ម៉ោងតិចគ្រាប់បុកប៉ោះហើយហ្នឹងបាទគឺពុកម៉ែបងប្អូនអាចធ្វើតាមលក្ខខណ្ឌ